បាទសូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ដែលតាមដាននៅ Channel Hot New ព័ត៌មានថ្មីថ្មីតែថ្ងៃនេះខ្ញុំបាទមានព័ត៌មានខាងក្រៅប្រទេសមួយបាទខាងព័ត៌មានអន្តរជាតិព្រឹត្តិការណ៍អន្តរជាតិបាទមនុស្សជាច្រើនពាន់នាក់បានធ្វើបាតកម្មប្រឆាំងជាមួយនឹងលោកប្រធានាធិបតីរបស់រុស្ស៊ីគឺលោកពូទីនបាទដែលព័ត៌មាននេះបានធ្វើការដកស្រង់ចេញពីកាសែតកសន្តិភាពដែលចេញផ្សាយនៅថ្ងៃទី29ខែមករាឆ្នាំ2018ផងដែរដោយខាន់សុកហឺនបាទនេះគឺជាសកម្មភាពដែលមនុស្សជាច្រើនបានកំពុងធ្វើការតវ៉ាធ្វើការបាតុកម្មប្រឆាំងជាមួយនឹងលោកពូទីនថាតើមូលហេតុអ្វីបានជាពូទីនត្រូវរងការធ្វើបាតុកម្មពីសំណាក់ប្រជាពលរដ្ឋដូចនោះដូច្នេះចូលរួមតាមដានជាមួយនឹងព័ត៌មានរបស់យើងទាំងអស់គ្នាបាទសូមជ័យនៅប្រទេសរុស្ស៊ីមេដឹកនាំប្រឆាំងរុស្ស៊ីសំខាន់លោកអេលិសើណាវ៉ានីកាលពីថ្ងៃទី28មករាត្រូវបានប៉ូលីសចាប់ឃុំខ្លួនរយៈពេលខ្លីនៅក្នុងក្រុងមូស្លូបន្ទាប់ពីដឹកនាំមនុស្សច្រើនពាន់អ្នកធ្វើបាតកម្មដើម្បីបរិហារការបោះឆ្នោតប្រធានាធិបតីនាខែមីនាខាងមុខនេះជាង8ម៉ោងក្រោយពីប៉ូលីសចាប់ខ្លួននៅកណ្ដាលក្រុងមូស្លូលោកអេលិសើណាវ៉ានីសរសេរតាម Twitter ថាខ្ញុំត្រូវគេបានដោះលែងវិញហើយថ្ងៃនេះជាថ្ងៃសំខាន់មួយអរគុណបណ្ដាអ្នកដែលពំខ្លាចប្រយុទ្ធតាមបីសិទ្ធិរបស់ពួកគេក្នុងសេចក្តីប្រកាសមួយប៉ូលីសក្រុងមូស្លូគូបញ្ជាក់ថាមេដឹកនាំប្រជាជនរូបនេះជាប់ចោទពីបទរំលោភបំពាននីតិវិធីដែលទាក់ទងទៅដល់ការរៀបចំធ្វើបាតកម្មហើយនៅក្នុងសេចក្តីប្រកាសមួយរបស់ក្រុងទៅនៅក្រុងមូស្លូតាមASP ថាមានមនុស្សជិត 4,000 នាក់ប្រមូលផ្ដុំគ្នាធ្វើបាតកម្មនៅកណ្ដាលក្រុងឡង់ព័ទ្ធទៅដោយកម្លាំងពលរដ្ឋច្រើនពួកគាត់ក៏និយាយថាយើងចង់បានសេរីភាពការបោះឆ្នោតនៅទឹកត្រូវនិងឲ្យលោកសេរីវ៉ានីមានបានឈើឈ្មោះក្នុងការបោះឆ្នោតផងដែរនៅទីក្រុងសាំងពេទ័រព្យួរភីពីយោប្រទេសមនុស្សប្រមាណជាង 1,500 នាក់ក៏ធ្វើបាតកម្មតែដោយស្រែកពាក្យថារុស្ស៊ីគ្មានពូទីនពលិកឡងពាត់ពួកគេមុនពេលបំពេញនៅទីក្រុងចិត្តបាតកម្មតែដោយចិត្តនៅទីក្រុង120ទៀតតាមខេត្តក៏មានមនុស្សច្រើនពាន់នាក់ធ្វើបាតកម្មដែរទោះបីមានសីតនៈភាពត្រជាក់ដល់45អង្សាក្រោមសូន្យក្តីយោងតាមអង្គការការរដ្ឋាភិបាលរុស្ស៊ី VOD info ថាបាតុករយ៉ាងតិច2,557នាក់ត្រូវបានចាប់ខ្លួនក្នុងទូទាំងប្រទេសពេលធ្វើបាតកម្មទាំងនេះបាទនេះគឺជាព័ត៌មានដែលទាក់ទងទៅនឹងការធ្វើបាតកម្មប្រឆាំងជាមួយនឹងលោកពូទីនប្រធានាធិបតីដែលទាក់ទងទៅនឹងការចំនៃការបោះឆ្នោតជ្រើសរើសតាំងប្រធានាធិបតីនាខែមីនាខាងមុខនេះបាទសូមអរគុណព័ត៌មាននេះក៏សូមបញ្ចប់តែប៉ុណ្ណេះហើយក៏សូមប្រាប់ផែនទីអភ័យទោសអំពីសំណាក់ពុកម៉ែរបស់ទាំងអស់ក្រែងបើខ្ញុំបាទមានការអានទៅហើយមានការលើកលោះឬក៏ថាមិនជាទីពេញចិត្តរបស់ពុកម៉ែបងប្អូនក៏សូមការផែនទីអភ័យទោសផងដែរហើយជាចុងក្រោយក៏សូមការ like share និង subscribe channel Hot New ព័ត៌មានថ្មីៗម្នាក់មួយផងបាទសូមអរគុណសូមជម្រាបលា